ពាក្យថាបំណុលគឺមិនមែនសំដៅលើភាពអវិជ្ជមានទាំងស្រុងនោះទេពោលគឺបំណុលមានគុណសម្បត្តិនិងគុណវិបត្តិរៀងៗខ្លួនក្នុងនោះការជាប់បំណុលនៅតាមស្ថាប័នផ្លូវការដូចជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារគឺស្មើទៅនឹងបំណុលល្អដោយហេតុថាអតិថិជនម្នាក់ៗតម្រូវឲ្យឆ្លងកាត់ការវិតម្លៃយ៉ាងល្អិតល្អន់មុននឹងទទួលបានកម្ចីរីឯការជាប់បំណុលក្រៅផ្លូវការគឺជាមូលហេតុសំខាន់មួយដែលអាចនាំឲ្យប្រជាជនធ្លាក់ចូលក្នុងបំណុលលើសលប់ដោយសារតែការប្រាក់ខ្ពស់រីឯដំណើរការផ្ដល់ប្រាក់កម្ចីគឺធ្វើឡើងដោយមិនបានសិក្សាពីលទ្ធភាពសងត្រឡប់ឲ្យបានច្បាស់លាស់ប៉ុន្តែយ៉ាងណាក្នុងករណីដែលបុគ្គលម្នាក់បានធ្លាក់ចូលទៅក្នុងបញ្ហាបំណុលលើសលប់ទៅហើយនោះលោកកាំងតងងីប្រធាននាយកទំនាក់ទំនងនៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានណែនាំនៅដំណោះស្រាយមួយចំនួនដែលរួមមានដូចខាងក្រោម1ថែរក្សាសុខភាពផ្លូវកាយនិងផ្លូវចិត្តជាការពិតដើម្បីអាចដោះស្រាយបញ្ហានានាបានបុគ្គលរូបនោះត្រូវថែរក្សាសុខភាពរបស់ខ្លួនទាំងផ្លូវកាយនិងផ្លូវចិត្តឲ្យបានរឹងមាំជាមុនសិន2ថែរក្សាសុខភាពហិរញ្ញវត្ថុមិនត្រឹមតែសុខភាពផ្លូវកាយផ្លូវចិត្តទេដែលមានសារៈសំខាន់សុខភាពហិរញ្ញវត្ថុក៏ជារឿងសំខាន់មួយផងដែរសុខភាពហិរញ្ញវត្ថុនេះគឺសំដៅទៅលើការចាយវាយទូទៅរបស់បុគ្គលម្នាក់ៗការមានសុខភាពហិរញ្ញវត្ថុល្អគឺបានន័យថាបុគ្គលនោះបានរៀបចំផែនការចំណាយបានត្រឹមត្រូវពោលគឺមិនលើសពីចំណូលដែលរកបាន3កាត់បន្ថយការចំណាយដែលមិនចាំបាច់អ្នកជំនាញខាងលើដដែលនេះបានណែនាំឲ្យត្រួតពិនិត្យមើលទៅលើខ្ទង់ចំណាយប្រចាំថ្ងៃរបស់ខ្លួនដើម្បីរកឲ្យឃើញនៅចំណាយទាំងឡាយណាដែលមិនចាំបាច់ចំណាយមិនចាំបាច់ដូចជាការដើរលេងកំសាន្តការទិញសម្ភារៈនិយមការជួបជុំគ្នាជាមួយមិត្តភ័ក្តិជាដើមគឺជាអ្វីដែលអាចកាត់បន្ថយបាន4បង្កើនប្រាក់ចំណូលការកាត់បន្ថយចំណាយតែមួយមុខក៏មិនទាន់គ្រប់គ្រាន់ដែរវាក៏ទាមទារឲ្យបុគ្គលនោះរិះរកវិធីដើម្បីបង្កើនចំណូលបន្ថែមដូច្នេះទើបអាចមានលទ្ធភាពសងត្រឡប់ទៅកាន់ម្ចាស់បំណុលវិញ5រៀបចំផែនការបន្ទាប់ពីបានដឹងលើការចំណាយចំណូលទូទៅហើយអ្នកជំនាញខាងលើបានណែនាំឲ្យរៀបចំផែនការចាយវាយឡើងវិញផែនការដែលរៀបចំថ្មីនេះត្រូវធ្វើយ៉ាងណាឲ្យសមស្របទៅនឹងលទ្ធភាពជាក់ស្ដែងរបស់បុគ្គល6ចរចាជាមួយម្ចាស់បំណុលត្រង់ចំណុចនេះលោកក៏បានគូបញ្ជាក់ផងដែរថាស្ថាប័នផ្លូវការតែងតែបើកចំហក្នុងការចរចាជាមួយអតិថិជនដើម្បីរកដំណោះស្រាយរួមគ្នាដូច្នេះទាមទារឲ្យអតិថិជនខ្លួនឯងហ៊ានបើកចំហដើម្បីប្រាប់ពីបញ្ហារបស់ខ្លួនទៅកាន់ស្ថាប័នផងដែរជាក់ស្ដែងប្រសិនបើអតិថិជនណាម្នាក់បាត់បង់ប្រភពចំណូលឬប្រភពចំណូលធ្លាក់ចុះគ្រឹះស្ថាននឹងជជែកដើម្បីរៀបចំការវិភាគសងត្រឡប់ឡើងវិញឲ្យសមស្របទៅនឹងប្រភពចំណូលបច្ចុប្បន្នរបស់អតិថិជនរូបនោះលោកកាំងតងងីក៏បានក្រើនរំលឹកទៅដល់ប្រជាជនផងដែរឲ្យមានការប្រុងប្រយ័ត្នចំពោះកម្ចីក្រៅផ្លូវការដូចជាកម្ចីឯកជននិងកម្ចីអនឡាញដែលកម្ចីនេះមិនស្ថិតក្រោមកិច្ចការពាររបស់ច្បាប់នោះទេ